សូមអនុមោទនាស្ដាប់នៅព្រះធម៌ដូចតទៅនៅក្នុងថ្ងៃអបោសកតតពន្ធូហាបតឆ្នាំមុនីឆត្វាស័កពុទ្ធករាជ2546ជាពេលវេលាមួយហៅសាយ័នហសម័យសម័យផ្នែករសៀលដែលពុទ្ធបរិស័ទទាំងអស់ទាំងប្រពោះទាំងសត្វចិត្តរុកតោកសិនមានសតិចក្រាទីគុណគ្នាដើម្បីស្ដាប់នៅព្រះធម៌ក្នុងថ្ងៃអបោសកដើម្បីជួយឲ្យសិលរបស់ខ្លួនបានសមាធិក្នុងចិត្តមួយទីតែមួយមានគុណធៀបពរផំមិនមានអានសង្ឆើមសម្រាប់ទីគុណគ្នារបស់ខ្លួនសំដុកនេះលោកសំដពរទេសនាក្នុងពេលនេះដែលសូមចាំពីរបៀបនៃការរសាសិលក្នុងការរសាសិលមានរបៀបដូចយើងបំពេញការងារផ្សេងផ្សេងដែរមានកម្មវិធីមានរបៀបតែយើងត្រូវរសាសិលបែបម៉េចដើម្បីផុតចាកទុក្ខហើយសិលក៏មានស្នាក់ដូចជាពិភពសង្ឃលោកសិល4ទៅនិយាយដល់ភាសាខ្លះសិល10ខ្លះសិល8ហើយពុទ្ធវសិលខ្លះក៏តាំងសិល5អញ្ចឹងមានដំណើរផ្សេងផ្សេងគ្នាមានការដាក់បង់ផ្សេងផ្សេងគ្នាទៅតាមអង្គសថាបត្តិរបស់ខ្លួនដែលបានកាន់យកបានសមាធិហើយប៉ុន្តែចាំបញ្ចាំពីរបៀបត្រូវគ្នាមួយតែយើងត្រូវធ្វើចិត្តយ៉ាងម៉េចដើម្បីឲ្យធ្វើតើយ៉ាងម៉េចដើម្បីឲ្យសិលវត្ថុនៅក្នុងចិត្តគុសលជាធម្មជាតិមួយជារបស់មួយដែលយើងកាន់មិនបានមើលក៏មិនឃើញកាន់ក៏បបាចាប់ក៏មិនជាប់នឹងសិលអត់មានរូបដូចជាទៅទីមកពួយខ្នើដូចយើងចេះចាប់កាន់ឬពីតែដាក់ដំណោះដូចគោដូចក្របីទៅយើងយកខ្លោចយកខ្សែចិត្តទៅខ្លោចវាចងជាប់នឹងត្រោនឹងស្ទឹងទៅហើយដល់សិលវាចិត្តទូអារម្មណ៍ព្រោះសំគិតទូវីរតេវីរតេចេតនាណាកិរិយាវាចាតាមផ្លូវចិត្តហ៎ធម្មវាចាតាមផ្លូវចិត្តនោះមកកើតព្រះចិត្តអញ្ចឹងសិលនឹងវាមិនមែនជារូបណាសិលជាគណិតនៅក្នុងចិត្តយើងនោះណាសិលវាជាគណិតជាសភាពមួយដែលកើតឡើងក្នុងចិត្តហើយលះបង់ដល់អំពើបាបកម្មផ្សេងផ្សេងឥឡូវសូមបញ្ជាក់ដូចជាបញ្ញវិរិយ5នៃសិល5យើងពោលថាខ្ញុំរកណាសូមសមាធិ
នៅសិក្ខាបទគឺចេតនាជាហេតុជាចាធ្វើសត្វមានជីវិតលះចុះប្រឡងគឺសំណោះសត្វអញ្ចឹងបាននៃយើងសមាធិចេតនាគំនិតដែលដែលវាដែលជួបសត្វមានជីវិតហើយវាមិនសំណោះឃើញត្រីឃើញមាន់ឃើញទាឃើញរបស់ដែលមានជីវិតហើយមិនចង់បានមិនសំឡាប់មានកំណត់វាខ្លាចបាបមិនមានសំឡាប់កំណត់តែវានោះឯងដែលជាទូសង្ឃបានណាទៅបាននោះជួបទ្រពសម្បត្តិគេចេញទៅដំឡូងដូងស្នោមុតស្បែកជីម្រេចម្រេចស្ិមអីចឹងទៅលេខកាក់លេខប្រាក់គួរ3ម៉ឺនទៀតយើងឃើញនេះយើងអត់ចង់បានរបស់គេទេយើងដឹងថារបស់នេះរបស់គេមានម្ចាស់គេហូងហែងអត់ហ៊ានកាន់យកទេបើប៉ុនជាមានរបស់ខ្លួននៅក្នុងរបស់គេដែរសម្លឹងមើលពិនិត្យមើលបើនឹងកាន់យកខ្លាចដោយរបស់គេមកនេះគំនិតតែយើងគិតអញ្ចឹងណាអានឹងស្ដល់នៅក្នុងនឹងមកស្ដល់នៅក្នុងគំនិតនឹងចឹងបានចឹងពិនិត្យមើលទៅសិលនឹងអត់មានរូបណាសិលនឹងជាទួចេតនាទទួលនាមធម៌ហើយទី3គឺជាសិលកម្មឯនេះនេះគ្រឿរឿរកម្មឯលោកពោលថាកិរិយាវិចិននៃការបរិភោគកម្មខុសអញ្ចឹងបើបរោះបើសិនជាបរិភោគកម្មជាមួយនឹងភេទជាខ្លួនហើយកិរិយាខ្លួនបរិភោគកម្មជាមួយនឹងដៃខ្លួនពីដើមនឹងអត់ដាច់ចឹងតែបើទៅបរិភោគកម្មចំពោះស្ត្រីឬបរិភោគដៃដាច់ចឹងអញ្ចឹងនេះកំណត់តែយើងជ្រើសថានេះប្តីអញនេះប្តីគេនេះប្រពន្ធអញនេះប្រពន្ធគេកូនអញកូនគេបុគ្គលនេះអញគួរបរិភោគកម្មបុគ្គលនេះមិនគួរបរិភោគកម្មនេះកំណត់តែជ្រើសរើសហ្នឹងហើយប្រកាន់ជាប់បរិភោគកម្មតែរបស់ខ្លួនឯងកំណត់ហ្នឹងឯងគេហៅថាសិលបានកណ្ណផលសុទ្ធសិលគឺវាចាក់ទាំងអស់ហើយក៏ផុតនៅព្រហ្មចរិយធម៌ដ៏តឹងរឹងគឺវាចាក់នៃការតែមានគុណធម៌គ្រប់ស្រទាប់ឲ្យតែបរិសុទ្ធតែស្រីទាំងអស់ក្នុងលោកទទួលប្តីមិនប្តីដូចគ្នាទាំងអស់វាមកនឹងសើកម្រិតលើមិនតិចមកហើយផលសុទ្ធនេះពេលណាចាត់ការមរិយាតណ្ហាកម្រើកញាប់ញ័រកើតឡើងមកហើយយើងប្រលុតណាយើងសង្កត់ចិត្តហ្នឹងមិនឲ្យចិត្តហ្នឹងងើបបានហើបបានប្រលុតចោលពលាយចោលដឹកកំតិចចោលទុកចិត្តហ្នឹងមិនឲ្យកើតឡើងសង្កត់ចិត្តហ្នឹងឲ្យជាប់តណ្ហាឯងហើយសិលនេះសិលគេហៅសិលព្រហ្មចរិយធម៌ទី4ដូចជាមុសាវាសិលនិយាយពិតអញ្ចឹងយើងមុននឹងនិយាយយើងគិតពាក្យនឹងពាក្យខពាក្យពិតពាក្យតទៅគេហើយពាក្យមិនមែនតទៅគេទេណែអ្នកមានសិលណាគិតវាទៅមុសាគឺគិតវាពាក្យបើសិនជាពាក្យនោះពាក្យតគ្នាទេមិនគួរនិយាយទេអ្នកមានសិលណាព្រោះខ្លាចវាមិនពិតតែត្រង់ខ្លាចមិនពិតហ្នឹងឯងតែកើតតែយសិល
ហើយបើថាមិនគិតទេឲ្យទៅលឺគេវោវាបាច់វោទៅតតគ្នានិយាយតតគ្នាទៅលឺតតគ្នាបតគ្នាអាថាអញដល់ឬគេថាអញថាតាមទៀតទៅអត់ទេដាច់ឆ្លោះណាកំណត់ជ្រើសរើសនឹងអត់មានអត់មានបានគិតណាចេះតែបតគ្នាទៅអានឹងដូចឲ្យឲ្យភ្លើងបតគ្នាចឹងឲ្យចេះស្ទះចឹងឲ្យថែមវាមិនពិតតែបតបតបតតលហោទៅចឹងថោតតតណាអ្នកមុនកពរទៅប្រើកពរមិនក៏ឯងថោដែរថាមកពីខ្ញុំទៅណាយថាចឹងមុនថាមិនក៏មិនគិតវានឹងពិតអត់ចឹងមកដល់ដាក់មានសើគឺប្រយ័ត្នតាមសម្ដីឧស្សាហ៍ទៀតហ្នឹងមិនមែនចេះសថាចិត្តនិយាយទេតើតើវាកបតទជាបានឃើញបានឬបំប្រកបមានរឿងសង្ខលខ្លួននឹងនិយាយបានពោលបានថាបានដូចក្នុងកពីអញ្ចឹងយើងមើលកពីពុទ្ធសាសនាបត្រៃបត្រព្រះលោករឿងទាំងអស់អកុសលរបស់បកគលនេះបកគលនោះពីអតីតជាតិដល់រហូតដល់បច្ចុប្បន្នជាតិព្រះលោកលើកទាំងអស់លោកពោលទាំងអស់ថាម៉េចថាលោកបានឃើញពិតរឿងពិតអញ្ចឹងមិនមែនដាច់សើខំដាច់សើខំនិយាយរឿងគេទេរឿងពិតរបស់គេទេដាច់សើត្រង់បច្ចេកបញ្ចូលត្រង់បន្ថែមពីលើពីក្រោមដើម្បីឲ្យខ្សែរឿងរបស់ខ្លួនមានចង្វាក់មានណៃណងព្រោះជាប់ចិត្តដល់ដល់ការទឹកជាអំពើហិង្សាផ្សេងៗអញ្ចឹងបានធម្មសាវិទ្យានេះអ្នកកាន់សិលមិននឹងនិយាយត្រូវយកពាក្យនឹងមកអនុលិទ្ធពិចារណាគិតមើលខ្លួននិយាយមិនគួរទេពាក្យនឹងពិតប្រាកដពាក្យនឹងឬពាក្យណាមកបុណ្យនិយាយគេប្រយ័ត្នអញ្ចឹងបានសិលបង្កើតថាអត់បានគិតទៅនឹងទេសិលនិយាយកើតទេសិលពិបាករសាណាស់មនុស្សនោះសារតែទៀតវារូបមានភាពគ្រាន់ប៉ះគ្រាន់ទៅទៅមុសាចេញពីគណិតខ្លួនឯងអញ្ចឹងក៏យើងប្រយ័ត្នខ្លាំងខ្លាចចារណាស់ពីអោបុណ្យនឹងលើកយកទៅនិយាយប្រាប់គេសោសរាមិនផឹកស្រាណាចិត្តដែលយើងស្រោផឹកស្រាយើងឈប់ផឹកស្រាទៅយើងវាបងស្រាទៅគ្រឿងសង្វឹងយើងឈប់ផឹកទាំងអស់នេះកំណត់នឹងឯងហើយកំណត់សិនទីកាលណាចិត្តមានលាអុចាដោដូចគ្នាទៅតាមតំណាងទៅនេះគាត់បញ្ជាក់ថាសិលមិនមានរូបកម្មមិនមានខ្សែសម្រាប់កោដោយជាគូដែលនិយាយស្ដាប់មិនបានយើងយកខ្សែតតៈតកឬផ្លោះតមោះចង់ជាប់ទៅអង្គុលឈើទេសិលនឹងជាកំណត់នៅក្នុងចិត្តអញ្ចឹងតើធ្វើយ៉ាងម៉េចទៅដើម្បីធ្វើរបៀបយ៉ាងណាដើម្បីរក្សាសិលបានព្រោះសិលនៅចិត្តហើយចិត្តនេះយើងនិយាយពីចិត្តម្ដងចិត្តយើងទាំងអស់គ្នានេះយ៉ាងមិនដែរអាចឲ្យសិលនឹងវានៅក្នុងចិត្តបានទេចិត្តនេះជាធម្មជាតិមួយដែលអត់រួចដែរនៅក្នុងខ្លួនយើងក៏ណាស់ហើយចិត្តដឹងត្រង់ដឹងនឹងហើយចិត្តអ្នកដឹងអ្នកគិតនឹងអ្នកពិចារណាអ្នកសោយអ្នកសោយអ្នកយំអ្នកដេកអ្នកកើតទុក្ខនៅព្រួយចិត្តអ្នកឃើញស្ដាប់ធម៌តកេះដីកេះចោតកិតពីគួរពីក្បីចិត្តសម្បែងនោះចិត្តចិត្តនោះគឺអ្នកដឹងនឹងអ្នកគិតដល់ពិចារណាហើយចិត្តយើងនេះវារលត់កើតតតទី
ណែចេះរបៀបចិត្តហ្នឹងវាមិនដឹងទៀតរត់កើតតាមផ្នែកតាមវិជ្ជាតាមកំហុសតាមការតាមការនេះចិត្តហ្នឹងយើងពិចារណាមើលណាយើងពិចារណាទាំងអស់គ្នាចាំណាថាតើចិត្តយើងល្អឬក៏មិនល្អចិត្តយើងគាត់បើល្អទៅចិត្តយើងនឹងរត់ចុងការជាបានប្រកិតថាចិត្តយើងគាត់មកប៉ុន្តែទេសនាយូរយូរទៅវាឲ្យខ្លាំងផងបាទឥឡូវសំតាមតាមបន្តទេសនាចិត្តដែលវារត់នៅក្នុងខ្លួនយើងតណាខ្លះនៅក្នុងរូបរាងកាយយើងកន្លែងនៃចិត្តរត់ទៅរត់មកមាន6កន្លែងមានភ្នែកនេះមួយតិចតិចមកអណ្ដាតកាយហើយចិត្តមាន6ទ្វារឥឡូវនិយាយអំពីចិត្តដែលរត់តាមភ្នែកបើនៅកន្លែងផ្សេងមួយហ្នឹងចិត្តប្រយតបាត់ហ្នឹងហើយលែងនៅក្នុងហ្នឹងហើយកំពុងធ្វើស្ងៀមស្មិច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 បើនៅបើកភ្នែកទៅឃើញញ៉ាំណាផ្លែតប្រយតបាត់ចោលខ្លួននេះបាត់ហើយអូសុខសบายតែនៅបាត់ទៅចិត្តយើងចឹងឃើញម៉ែចាប់ម៉ែឃើញកូនចាប់កូនឃើញប្តីចាប់ប្តីឃើញបងចាប់បងឃើញញាតិឃើញមិត្តឃើញអីអីចាប់នៅទាំងអស់ឃើញប៉ុនឃើញខំឃើញវីដេអូឃើញទូរទស្សន៍ឲ្យចិត្តប្រៃប្រៃតាមនឹងចោះយើងអង្គុយមួយម៉ោងមើលទូរទស្សន៍ក្នុងមួយម៉ោងគ្មាននៅក្នុងខ្លួននេះតែនៅក្នុងទូរទស្សន៍នោះទាំងអស់ហើយទៅក្នុងនោះហើយរូបអីក៏ដឹងរូបអីក៏ដឹងអាលលីអានេះចាស់នោះចោះហើយតប់តប់ស្នប់តប់សបាយនេះប្រទេសនេះចេះប្រទេសនេះចេះទៅមួយម៉ោងចិត្តអត់មាននឹងខ្លួនយើងនេះចិត្តទៅនៅនឹងទាំងអស់ទៅនៅតាមសារព័ត៌មានចិត្តមកបោករូប100ចិត្តនឹងឃើញ100ដែរក៏រូប1000ឃើញ1000ណាកំពុងមើលនេះលឺសូរទៅនៅប្រយទៅទៀតចិត្តមកទៅចិត្តយ៉ាងមាននឹងខ្លួនផងនៅទាំងក្រៅទាំងអស់តែទំពាស៊ីនឹងទៅឃើញនៅមកឃើញរបស់នឹងត្រូវចិត្តទៅសោយសบายរីកទេមកឃើញរបស់នឹងត្រូវចិត្តកើតទុកទៀតចោលក្នុងចិត្តមួយម៉ៅក្តៅក្រហាយនឹងចិត្តនឹងការខំនឹងរឿងនឹងតាមទៅទៀតទី2ចិត្តរត់តាមវិជ្ជានេះវិជ្ជានេះបានលើសោសំឡេងប្រោកប្រាយប្រោចអត់មាននៅខ្លួននេះតែលើសោប្រោកប្រាយប្រោចហើយហើយសម្ដែងនឹងចេញមកពុំមកយកទាំងអស់លខោនប៉ុនអាចាយសិល្បៈច្រមរៀងពីជាគថាបីសត្វាណទីមកទាំងអស់ពីជានឹងរំរាប់ត្រាប់យកទាំងអស់មកមកពេលមកអង្គុយស្បែកនេះមាននៅខ្លួននេះនៅទីទាំងអស់ចាំស្ដាប់មើលព្រាបយើឲ្យគេតាមសង្កត់តានិយាយប្រោកចោះប្រោកឡើងអស់មួយថ្ងៃពីរថ្ងៃយកពីយកនៅនឹងចិត្តមិនអត់មាននៅខ្លួនផងចាំទៅនៅក្រៅទៀតហើយស្អល់យើងទៅនៅតាឡើយនេះបើចិត្តទៅនៅរូបខាងក្រៅមួយទៅហើយដល់ឮសូរសលេងឥឡូវចិត្តទៅនៅសំឡេងទៀតហើយចោលរូបអស់ទៅទៀតហើយអាចមោះណោះឥឡូវស្ពឹងចមោះស្ពឹងស្នេហ៍រត់តោទៅរូបស្ពឹងសជារត់ទៅសំឡេងឥឡូវស្ពឹងចមោះណោះដល់ស្ពឹងចមោះចមោះហ្នឹងតាំងធ្វើមហិតមហិតហាត់ណាហាត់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 រានខ្លាំងមួយប្រាយទៅប្រក់ផ្លាច់ច្បាស់ក៏ប៉ះអូក៏ទៅអូប៉ះអើក៏ទៅស្អើប៉ះឆ្អែក៏ទៅឆ្អែប៉ះឆ្អាក៏ទៅឆ្អាទៅ
តែมองតាមបានកិនខាងក្រៅនឹងឡើងវែងហើយសត្វទឹកតោណោះទូងោះក្នុងខ្លាន់នឹងទៅតាមរបស់អើបើយើងនៅផ្ទះវិញខ្ញុំអាចជាហាត់អាចជាទៅផាច់មនុស្សហាត់ផាច់មនុស្សបងស្អាតអែមស្អាតការស្អែកស្អាតទីអ្នកនៅក្បែរនឹងទៅទៀតនឹងច្បោហាត់ចាំចាំមកនឹងអាងមិនអីបើនៅក្រៅទៀតហើយចាត់ទៅនោះនៅអាងដាប្រងចាត់សិនដាប់ណាត់លៀសចាស់លៀសឡើងលៀសចាស់លៀសកលាំងបានស្អាតបានប្រៃបានវិញបានទឿបានផ្អែមបានចាស់អានេះឆ្ងាញ់អានេះស្អាតអានេះប្រៃក្លោនេះឆ្ងាញ់ក្លោនេះស្អាតអានេះតែនេះចោសតាទៅធ្វើទៅចាត់នឹងទៅនៅដាទៅទៀតណាហើយរត់ទៅក្រៅអស់ទៅទៀតណារត់ទៅតាមរស់ជាតិរបស់ដាសពទុកតំណោះទុំណោះសពកាត់ទុកសពចិត្តតាមទៅណាទៅនៅក្រៅមកអត់នៅខាងក្នុងផងលើចិត្តអានកាយរៀនកាយទាំងមួយចិត្តជ្រៅឥឡូវអានកាយម្ដងឲ្យកាយប៉ះបានទៀតប៉ះរឹងដឹងរឹងប៉ះដៅដឹងដៅប៉ះទុំដឹងប៉ះតាមដឹងតាមទៀតប៉ះឈឺដឹងឈឺប៉ះមិនឈឺដឹងមិនឈឺប៉ះស្មាដឹងស្មាបើតកាត់ទុំសពចិត្តជាមួយនឹងអ្វីដែលមកប៉ះកាយទៀតចិត្តទៅគូទៅពិចារណាទៅខំទៅដៅទៅហើយទៅទុកទូមនោព្រោះមកតាមដានរឿងអ្វីដែលមកប៉ះកាយគិតទៅចិត្តតែក្រៅទៅទៀតណានៅខាងក្នុងអត់ក្រឹបនឹងហត្ថយវត្ថុបើសល់អានចិត្តឬចិត្តជារត់ទៅក្រៅបាត់ចឹងទៅមកទៅឥឡូវលែងអានចិត្តណាអានឥឡូវអានចិត្តខ្លួនឯងម្ដងលែងមើលលែងលឺលែងខំខ្លាំងលែងដឹងរសជាតិលែងដឹងស្ដៅចិត្តមិនយករបស់លែងលែងអានអានថារិះរបស់ប្រាំមុខចេះតែចាញ់ចាំអញស្មិចអញស្មិចលែងមើលលែងលឺលែងដឹងអានចិត្តខ្លួនឯងម្ដងអានស្មិចយកមកបើណាស់ស្មិចប្រាប់ទៅឃើញពេញនៅក្បាត់កំពុងចាមណោះបាត់ប្របងសឹងប្រៃរតនៈត្រីមដុលគរីទៅនៅក្នុងប្រទេសក្រៅប្រទេសទៅនៅឯណេះទៅនៅនោះសម្បត្តិមិចនឹងទៅនៅជាមួយកូនខ្លះចៅខ្លះផ្ទះសម្បែងខ្លះស្រាប់សម្បត្តិខ្លះអត់មាននៅខ្លួនទៀតទៅទៀតមកគៀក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 រហូតដល់ដេកលក់ទៅទៀតការຕົកទោមណោះរសាចាំចឹងគិតទៅគិតមកចិត្តអត់មានទំនីចិត្តអត់មានកលែងជ្រោអត់មានចម្រោកអត់ទីពឹងនឹងមួយថ្ងៃមួយថ្ងៃចិត្តរត់ទៅពឹងខាងកើតទាំងអស់ម្ល៉េះហើយក៏ទំពាទីសុខទុក្ខសោកដងទុំនោះទៅវល់វល់ជាអានអីឥឡូវសល់តាអានអីអានចិត្តបើសល់ជានាមធម៌អានចិត្តឲ្យចិត្តទៅចិត្តវាអានមិនបើចិត្តវាមិនកើតខោនអានម៉ែបើម៉ែមិនកើតតាអានអីអានឹងគេថាអានតតអ្នកអានក៏តំណំតិចហើយចុះបើអានទៅវាមិនតំណំវាមិនទៅទៅអស់គ្នាហើយស្ដាល់ហើយចិត្តនឹងទៅទៅអស់អញ្ចឹងទៅអានអីនេះអានអីម្ល៉េះហើយទៅបានព្រះសម្ដែងឧបាយមួយហៅកម្មដ្ឋាននេះកម្មដ្ឋានសិលអានចិត្តចិត្តអានកម្មដ្ឋាននៅកម្ពុជាអានអរំច្រើនទេអានកម្មដ្ឋានទៀតចិត្ត
ូមានចិត្តរសាចិត្តសង្កត់ចិត្តដើម្បីសល់តាំងនៅតើចាព្រោះថាយើងចង់បានសុខចង់បានសិលក៏សង្កត់ចិត្តទប់ចិត្តទូមានចិត្តដើម្បីកុំឲ្យចិត្តរត់ទៅខាងក្រៅចិត្តនៅជ្រៅទៅខាងក្នុងវិញនឹងទៅសល់តាំងនៅបានអញ្ចឹងដើម្បីឲ្យចិត្តនៅខាងក្នុងតតាមកម្មថាចាំបានជាញរសាសិលត្រូវចម្រើនកម្មថាដើម្បីក្រសង្កត់ចិត្តទប់ចិត្តរសាចិត្តកុំឲ្យចេញទៅខាងក្រៅយកកម្មដ្ឋានមករំពឹងពិចារណាមកធ្វើមកអនុវត្តចឹងបានកម្មដ្ឋានគេប្រែថាឧបាយសម្រាប់ទូលានចិត្តឧបាយសម្រាប់អប់រំចិត្តអ្នកទូលានចិត្តអប់រំចិត្តឲ្យតពោមានចិត្តធ្វើចិត្តឲ្យនឹងនបានគឺកម្មដ្ឋានចឹងបានកម្មដ្ឋានព្រះសម្ដែងអសាធរណជនទូទៅទាំង3ទាំងបឋមអវ័យមជ្ឈិមអវ័យនិងបច្ឆិមអវ័យបឋមអវ័យវ័យក្មេងកុមារាកុមារីនៅលេខអាចដែននៅកំពុងរៀនសូត្រកំដើមវិញមជ្ឈិមអវ័យវ័យកណ្ដាលវ័យរកស៊ីចិញ្ចឹមជីវិតវ័យមានប្ដីមានប្រពន្ធបច្ឆិមអវ័យវ័យចាស់វ័យរត្រាច់គ្រប់ធ្វើការងារវ័យចាស់កិរិយាអន្តរការនេះព្រះជាម្ចាស់លោកសម្ដែងកម្មដ្ឋានសម្រាប់មនុស្សទាំង3វ័យដើម្បីឲ្យអ្នកទាំង3វ័យនេះមានការអប់រំចិត្តទូមានចិត្តដោយខ្លួនឯងនឹងលោកឲ្យយើងធ្វើចឹងអញ្ចឹងបើចង់រក្សាសិលតរថាចិត្តបើចង់រក្សាចិត្តតតអប់រំចិត្តដោយការចម្រើនកម្មដ្ឋាននេះតនេះអានឹងបានសិលយើងបតាំងនៅបានអញ្ចឹងសិលដូចទឹកក្នុងស្លឹកធូបតាមគឺផ្លូវតបាត់អស់អត់មានសិលតែចិត្តមិនតាំងនៅក្នុងធម៌ល្អទេសិលមិនងាយមានទេនឹងគេហៅរបៀបរសាសិលនឹងគាត់របៀបសិលអានចិត្តចិត្តអានកម្មថាណាបីម៉ាត់ហើយមិនបានចិត្តទៅអានកម្មថាវិញព្រោះកម្មថាជាគៀបជាព្រឿងគៀបចិត្តធ្វើចិត្តឲ្យតាំងនៅខាងក្នុងអានឹងដូចឧបជាឯងសោះចឹងគ្រូម៉ែឪនោះយកប្រគល់កូនមកឲ្យគ្រូឯងអញ្ចឹងកូននោះអាងគ្រូអញ្ចឹងគ្រូនឹងវាត្រូវអប់រំកូនសិស្សនឹងឲ្យបានល្អអញ្ចឹងបានន័យថាយើងត្រូវតែជាចម្រើនកម្មខាងបងអស់នេះទោះកម្មខាងនោះណាស់ណាក៏ដោយស្នាក់ទៀតស្នាក់កណ្ដាលស្នាក់ពោះយ៉ាងណាក៏ដោយគឺត្រូវតែចម្រើនត្រូវតែអប់រំត្រូវតែទូមានខ្លួនអញ្ចឹងភាសាមួយដែលយើងប្រើនៅក្នុងលោកសពថ្ងៃនេះគុំគេថាឯងទូមានចិត្តខ្លះទៅអប់រំចិត្តខ្លះទៅបទូវត្តថយខ្លះទៅកុំព្រឹកព្រឹមពេកកុំសបាយពេកយើងកាន់តែធំយើងកាន់តែចាស់ហើយដឹងថោដឹងត្រូវទៅនេះតែហ្នឹងនឹងគេហៅទូមានដោយកម្មដ្ឋានតែដឹងប៉ុន្តែកម្មដ្ឋាននឹងមាននៅក្នុងខ្លួនយើងទាំងអស់គ្នាប៉ុន្តែគាត់តែមានតិចមានច្រើនប៉ុន្តែគាត់តែមិនដឹងជាច្រើនគាត់តែមិនដឹងទេប៉ុន្តែមានកម្មដ្ឋានគ្រប់គ្រប់គ្រប់គ្នាគាត់តែយើងដើរទៅឃើញតើអោអ្វីអ្វីសិតជាងទាំងអស់តែគាត់នេះមិញជិះម៉ូតូរុយឥឡូវមកដេកស្លាប់ទៅណាអ
អញឲ្យគេឲ្យរូបរាងកាយរូបរាងនេះអត់ណីណាមានពុទ្ធមានពុទ្ធមានព្រះតមាឡើងមកដៃស្លាប់ដូចខ្នោះឈាមហូរលីទីអត់បានការអត់ណីគឺគួរឲ្យខ្លាចប៉ុណ្ណឹងហើយទូមានចិត្តនេះកម្មដ្ឋានអញជាតាវិន័យស្ដីឥឡូវកាន់តែធំហើយស្មោះគេមានធ្វើឫចឹងអ្នកស្នឹងហើយកម្មដ្ឋានទូមានចិត្តព្រះណថាវិការឡើងមួយឋានៈមួយឋានៈមួយទីមួយពេលនៅពេលដែលចិត្តទៅស្ទុះហើយយើងបានចងចាំវាប៉ុន្តែធម៌ទេសនាចាំបញ្ជាក់រកមូលកម្មដ្ឋានមួយដើម្បីយកមករំពឹងវិការណាធ្វើទុកមិនចិត្តសម្រាប់ឲ្យរំចិត្តឲ្យបានជាស្រត់នៃសច្ចៈទៀតឲ្យតាំងនៅជាប្រកដីសំសម្ដែងអំពីកម្មដ្ឋានមួយហៅអនាបានសតិកម្មដ្ឋានអនាបានសតិកម្មដ្ឋានជាកម្មដ្ឋានមួយដែលគេត្រូវការក្នុងពិភពលោកសំបីតែក្រុមពេទ្យស្ថាបិបាលក៏ត្រូវការកម្មដ្ឋានដែរក្នុងការព្យាបាលរោគព្រោះអ្នកចេះបែកចេះច្រើនកម្មដ្ឋានឈ្មោះអនាបានសតិកម្មដ្ឋានវិធីទូទៅដោយប្រើព្រះដង្ហើមចេញចូលនេះប្រើព្រះដង្ហើមចេញចូលគឺយើងអង្គុយដកដង្ហើមវែងវែងហ្នឹងណានឹងជាទួកម្មដ្ឋានប៉ុន្តែគ្រាន់ប្រឡងមកចេះយើងដកដង្ហើមវែងវែងប៉ុន្តែយើងអត់បានគិតចោលទេយើងគ្រាន់តែបានតែដកដើម្បីវត្ថុក្នុងនេះតែគេថាណៃអត់ទៅស្រួលអញ្ចឹងអាសាជឿក្បាលតឹងធូងអញ្ចឹងទៅយកចលអាកាសមកមុតមុតណាអត់ទៅអង្គុយមកតមុតដកដង្ហើមវែងវែងទៅដើម្បីវាផ្លាស់បរិយាកាសអាប់ពួរមកមកបរិយាកាសអាប់អំនឹងពេទ្យគេប្រើកម្មដ្ឋានបើឲ្យយើងទៅដកដង្ហើមហ្នឹងព្រោះយើងទៅដកមែនអ្នកជំនឿទៅដកប៉ុន្តែគ្រាន់តែដកដកវាមិនតឹងដកទៅផ្នែកមើលទឹកសមុទ្រទៅមើលមើលផ្កាយចឹងទៅមើលគេងូតទឹកអីចឹងទៅមើលរូបរសាផ្សេងៗទៅដង្ហើមតែដកដកទៅឲ្យចោលទៅចូលស្រុកក្នុងសុរិពេញទៅតិចព្រឹកសក្តៅទៅចេញមកចលអាកាសជាតិទឹកសមុទ្រទៅចូលទៅក្នុងខ្លួនទៅហើយចិនប្រសើរអត្ថារវរធារំតាមផ្លូវស្នេហ៍តិចចឹងទៅនេះក្រំជាជំនួយការផ្នែកខាងអារម្មណ៍ផ្លាស់ប្ដូរបរិយាកាសទេតែកម្មដ្ឋានដែលយើងត្រូវប្រព្រឹត្តនឹងយើងដកដង្ហើមនៅចំទីណាក្រំឲ្យយើងដឹងដង្ហើមទីនោះនេះគ្រាន់តែផ្លាស់បន្តិចទេពីដើមមកយើងដកដង្ហើមវែងវែងអត់ដឹងនេះឥឡូវយើងគ្រាន់តែថាដល់ពេលដកយើងដឹងយើងដឹងសំយើងដកពេលណាយើងធ្វើពេលផ្លែនចឹងទៅយើងដកដង្ហើមចូលទៅយើងដឹងដកឲ្យដកដង្ហើមចូលដល់ពេលដកដង្ហើមចេញមកយើងដកដង្ហើមចេញមកនេះគ្រប់ឥរិយាបថអង្គុយប្រឈរជង្គង់ក្តីអង្គុយពេនភ្នែនក្តីឈរក្តីស្ងៀមស្ពេងស្ងៀមស្ដាំដេកក្តីដើរក្តីនៅពេលណាដកដង្ហើមចូលចឹងទៅយើងដឹងទៅឲ្យចូលទៅពេលណាដកដង្ហើមចេញមកដឹងតែឲ្យដឹងចឹងពុទ្ធបុត្រសត្វទាំងឡាយត្រង់ដឹងឲ្យហៅកម្មដ្ឋានអនាបានសតិស្មារតីរលឹកនៅដង្ហើមចេញនៅដង្ហើមចូលនៅក្នុងដំណេកដើរឈរអង្គុយគ្រប់សកម្មភាពដែលយើងប្រើព្រះអរិយបុត្រនឹងហាត់ដបងដៃអញ្ចឹងនឹងវិធីអញ្ចឹងគាត់ដកហាត់ដឹងអញ្ចឹងមានចាំបាច់មនុស្សចាស់ហ្នឹងណាមនុស្សចំណាស់ណាក៏ដកដឹងបានដែរកុមារាកុមារីតូចធំចំណាស់ប៉ុណ្ណាលវលរស់ស៊ីចំជីវិតធ្វើតែធ្វើចំការធ្វើប្រាំង
សូម្បីតែអ្នករកស៊ីលក់ដូរតាមទីផ្សារនៅសណ្ឋាគារក៏យើងធ្វើបានដូចគ្នាហ្នឹងព្រោះគាត់មកដកដឹងអញ្ចឹងយើងអីធ្វើបាននេះចំណកម្មដ្ឋានហ្នឹងជាសាធារណៈដែលជន់ទូទៅមិនរើសមុខទេទាំងមន្ត្រីទាំងរាជការទាំងអ្នកធ្វើការនេះគ្រប់ស្ថាប័នគ្រប់មន្ត្រីគ្រប់ក្រសួងនៅសណ្ឋាគារដរហើមចូលដឹងឲ្យដរហើមចេញដឹងមិនហ្នឹងណាមដឹងបើអញ្ចឹងឲ្យតែយើងទៅពេកមានស្មារតីរលឹកមហាចេញចូលដឹងចូលដឹងចេញដល់ហ្នឹងឈ្មោះរអ្នកធ្វើកម្មដ្ឋានដូចគ្នានេះចំណេញណានឹងវិធីសម្រាប់អប់រំចិត្តដំបូងតែបំផុតដល់សាធារណជនទូទៅហើយបើសិនជាយើងមានពេលច្រើនណាមានពេលច្រើនទៅទៀតទៅដោយថាចន្លោះផុតពីការងារវារៀនសូត្រពីកិច្ចការផ្សេងផ្សេងទៅដោយថាវាផុតចឹងទៅយើងក៏តាំងការដឹងការព្យាយាមឲ្យបានច្រើនទៀតទីទៅណាគឺថាយើងក៏ផុតពីការងារកង្វាយកង្វល់ចឹងទៅក៏លើកស្នែងមកពេនស្នែងមកតម្កល់កាយត្រង់ចឹងទៅមានមុខឲ្យចង់តិចចឹងទៅប្រមុខចោលដាក់ក្នុងព្រំទៅហើយដល់រហើវែងចេញវែងចូលវែងចេញវែងចូលធ្វើឲ្យច្រើនច្រើនទៅនេះនឹងក៏ជាវិធីមួយដែលមានកម្រិតទី2កម្រិតដំបូងដែរយើងអត់មានគិតថាយើងអង្គុយអីគឺយើងគ្រាន់តែដឹងនេះយើងចេះតែដឹងហ្នឹងទៅដល់មកកម្រិតទី2យើងមានឱកាសដើម្បីដឹងបានច្រើនអញ្ចឹងជាតម្កល់ក្នុងឥរិយាបថអង្គុយមួយដើម្បីធ្វើការដឹងកាន់តែជំនាញល្អកាន់តែស្ទាត់ល្អនៅក្នុងពេលណាដែលយើងបានចំណាយពេលវេលា10នាទី15នាទី20នាទីឬក៏30នាទីតាមដឹងនឹកចង់ដង្ហើមចូលនឹងដង្ហើមចេញពេលនោះយើងមានអានិសង្ឃច្រើនកើតឡើងក្នុងខ្លួនយើងនៃគ្រប់បីទាំងនៅពេលនោះគុណធម៌ទាំងឡាយមាន5ដែលកើតឡើងតាមលំដាប់ធ្វើឲ្យសម្បានិចិត្តធ្វើឲ្យគំនិតរបស់អ្នកប្រតិបត្តិធម៌កាន់តែភ្លឺថ្លាល្អកាន់តែសុក្រិតកាន់តែបរិសុទ្ធនឹងហើយវិធីទូលានចិត្តនៅក្នុងសម័យណាដែលប្រកាសណាពុទ្ធបរិស័ទសាធុជនពុយមង្គលមកទៅបណ្ឌិតក្នុងពុទ្ធសាសនាលោកជាឧបាយវិញលោកថានិស្សិតតេបាលង្កានអភិជិតវាជុំតៃយ៉ាងសាមគ្គីជាបរិមុខខੰសតនបតពេស្វានៅបាយលោកថាបើទិនយើងបានអង្គុយពេនភ្នែកតែយើងអង្គុយពេនភ្នែកជើងស្ដាំទៀតលើជើងឆ្វេងពេលយើងអង្គុយហើយយើងបំផល់កាយយើងឲ្យត្រង់ហើយមានមុខអោនចំតិចហើយប្រមូលចិត្តដាក់ទៅខាងក្នុងខ្លួនយើងមិននឹងចម្រើនអីគឺថាយើងប្រមូលចិត្តដាក់ក្នុងខ្លួនយើងសោះប្រមូលហ្នឹងគេហៅវិធីប្រមូលផ្ដុំនៃចិត្តឲ្យចិត្តប្រមូលក្នុងខ្លួនហ្នឹងហើយបានចាប់បរិហើមចេញវែងចូលវែងចេះដោះចេញដឹងចូលដឹងដោះយូរយូរទៅកើតផលមួយហៅបាមោចៈបាមោចៈបានន័យថាពេលដែលយើងដកចោលច្រើនទៅសិតក្នុងខ្លួនយើងស្លាប់នេះពីដើមមកចិត្តប្រវត្តិចិត្តវាច្អល់ចិត្តតឹងធុំតបប្រមល់វិលវល់ក្នុងខ្លួនដូចជាមិនសប្បាយដូចជាមានរឿងស្មុគស្មាញក្នុងជីវិតក្នុងសង្គមច្រើននេះបើច្អល់នោះមកធ្វើការងារនៅក្នុងរដ្ឋអញ្ចឹង
ឬអ្នកដែលមានប្តីមានប្រពន្ធមានកូនមានចៅមានវិបត្តិមានបញ្ហាទៅគួរឲ្យចិត្តជានឹងសរល្អស្មុគស្មាញច្រើនណាស់តាំងក្នុងឈឺក្បាលចិត្តមិនដឹកដល់រហោមិនស្រួលតបប្រមាណលັບពូយើងច្រើននិយាយជាសារចឹងសេចក្តីខ្វល់ខ្វាយកើតឡើងនៅក្នុងពោះក្បាលក្នុងចិត្តកម្រិតនឹងច្រើនណាស់នេះដល់ពេលយើងចម្លងធម៌វិញដង្ហើមចូលទៅនាំយកខ្យល់អុកស៊ីហ្សែនខាងក្រៅយកខ្យល់បរិយាកាសខាងក្រៅទៅចូលទៅខាងក្នុងហើយបញ្ចេញជាតិពុលមកខាងក្រៅវិញដល់ដង្ហើមចូលទៅខ្យល់ល្អចូលទៅដល់ដង្ហើមចេញមកខ្យល់ចេញទៅអញ្ចឹងបានជាបរិយាកាសគឺមើលកន្លែងដូចជាអាកាសធាតុនៅមាត់សមុទ្រខេត្តកំពតក្រុងកែបឬក៏តំបន់ព្រៃភ្នំឬក៏ទីវាលរហោតខាងទីស្រែទីចម្ការដែលមានខ្យល់ច្រើនគេចូលចិត្តអង្គុយដកដង្ហើមណាគេចូលចិត្តណាដល់ដកដង្ហើមខ្យល់ខាងខ្លួនខាងក្រៅបដូកនេះចូលខាងក្រៅខ្យល់ស្អាតបើសុទ្ធទៅបើចូលទៅហត់ទៅចេញឡើងវិញទៅចេញចូលខាងក្នុងដែលខ្យល់ស្រុកស្មានដល់ដកយូរយូរទៅវាត្រជាក់អន្ធូងទេត្រជាក់អន្ធូងតិចពោះតិចមិនទូនតិចពោះយូរយូរយូរទឹកចោចដោដោទៅតិចក្នុងក្បាលឆ្លាក់ក្នុងចិត្តបានកើតបាមកជាដឹងជាសាបល័យថាបាមកជាសេចក្តីផ្លេចអត់ទុំស្រត់ទុំសេចក្តីសុបាយកាន់ឡើងជាដំបងហៅថាបាមកជាដូចឆ្លាក់មកឆ្លាក់មកទៅយើងសុបាយដូចឆ្លាកំណត់នេះបានសបាយយកតាមកណិតនឹងមសួរដាក់បាយអស់ពីគូមែនបាយពីគុំទៅបាត់ឆ្ងាញ់បាយអត់ហើយយើងឆ្លាក់ក្នុងសួតនឹងយើងយកសាលបងមើលបើមិនឃើញចឹងដូចតែគ្នាមែនថាធម្មតាវាទេសនាឲ្យតែបានគិតលឹងនឹងអត់ទេណាសត្វឆ្លាប់គិតអស់ហើយដល់កើតតាមកជាចឹងទៅហើយយើងចេះតែបន្តការងារហ្នឹងការងារដកខ្យល់ហ្នឹងណាចេះបន្តទៅទៀតទៅធ្វើរាល់ថ្ងៃហ្នឹងរាល់តែខែរាល់តែពេលវេលាឱកាសទំនេរទំនេរចេះធ្វើទៅកុំចាំថាអូអញ្ញាយកពីបានចាំទៅគាត់ទៅវិញចាស់ទៅទៅចិត្តម៉ាច់គិតចឹងឯងនៅផ្ទះហ្នឹងបន្តិចបន្តិចនឹងធ្វើទៅលោកសៃក៏យើងដកដង្ហើមចេញចូលបានដូចតែមានណានធ្វើតែផឹកតែមកយកទល់ភ្លឺដីសោះឬក៏មានប្រគល់ណាធ្វើចាំយកមកថ្ងៃដីសោះយើងគៀនវាតែតែមានពេលមានជំនីគ្រប់គ្រប់គ្នាហ្នឹងយើងបន្តទៀតដល់យើងយកតាមតាមខ្យល់បន្តទៀតណាចេញដំចូលដំចេញដំចូលទៅបានច្រើនម៉ោងច្រើននាទីច្រើនពេលច្រើនថ្ងៃច្រើនខែទៅចាក់ខមមួយទៀតហៅបៃទេធ្វើឲ្យកាយយើងព្រឺធ្វើឲ្យកាយយើងស្រស់ស្រាយធ្វើឲ្យកាយយើងនឹងដែរធ្វើឲ្យកាយយើងស្លោះស្លូនចំណុកសុខសบายយើងផ្លាតនឹកសบายក្នុងខ្លួនកាយនឹងស្រាលនេះកាត់ខមមកតែសាតើយើងគេមិនខ្យល់នឹងបកហើយបៃតេហើយដល់ទៅយើងចម្រើនផនបតទៅទៀតកុំឈប់ចេះទៅទៀតចេះទៅដល់ចម្រើនយូរយូរនោះសាតើជាសភាពមួយហើយបកតិដល់តែចិត្តយើងនោះសាតើមានកាយទៅស្ងប់ចិត្តទៅស្ងប់ដូចខុសធម្មតាទីចិត្តអញជាមុនឥឡូវវិញមិនមែនចឹងចិត្តអញឥឡូវហើយចិត្តមុនដូចជាមិនមែនចឹង
ចិត្តមុននេះចិត្តព្រោះព្រៀតចិត្តក្តៅក្រហាយក្រើនចិត្តមិនសូវសំណុកសុខសប្បាយតែពេលឥឡូវចិត្តអញដូចជាស្ងប់ប៉ះអីទៅដូចជាធម្មតាធម្មតានេះផ្លែកណាវាផ្លែកខ្លួនឯងហ្មងចិត្តបដាប់ស្ទុះកម្លិចស្ទុះទៅកើតទៅមិនសុខទេវារឿងអីច្រើនណាឥឡូវអត់ទេតែយើងស្ងប់ស្រួលឡាតែយើងពង្រើយពង្រើយໄថໄថធ្វើការចាធ្វើការតាមម៉ោងរៀនរៀនទៅតាមម៉ោងលក់ដូរលក់ដូរទៅតាមម៉ោងបានគុំប្រាប់បានគុំប្រាប់ទៅម៉ោងក៏អាជីវកម្មគេធ្វើធ្វើទៅបែរចេះតែស្ងប់ហើយហើយនេះវាផ្លែចឹងណាប៉ះអារម្មណ៍អត់ទៅមានខ្ញាល់ដូចមុនទេមុននឹងប៉ះម៉ានទេប៉ះឆេវឆ្លឆេវឆ្លឆេវឆ្លអត់ទៅប៉ះយ៉ាអង្គហូតវាម៉ៅរហូតស្រឡាញ់រហូតស្អប់រហូតទៅចិត្តរហូតក្តៅក្តាយរហូតចាប់ដល់ម៉ានលើចិត្តឯងវាផ្លាស់នេះវាផ្លាស់ពីស្ទីកៅណាបើជាអត់មានផឹកឆ្នាំអីសោះដូចជាអត់មានផ្លាស់ទៅសង្គមសោះបរិចិត្តនឹងវាផ្លាស់មិនសង្គមទៅទៀតអាហ្នឹងមកពេលយើងចម្រើនអនាបានទេជារឿងស្ដព្រោះចិត្តយើងស្ងប់មកហើយដល់ស្ងប់ទៅវាសម្បូរដល់សេចក្ដីសុខក្នុងចិត្តសុខកាយសុខចិត្តស្រួលកាយស្រួលចិត្តសំណុកកាយសំណុកចិត្តណែដល់ពេលសុខហើយបកគរនៅជាសត្វក្នុងគ្រួសារមួយអ្នកគាត់ចម្បែងខ្លួនឃើញគេមើលទៅដូចជាកើតទុក្ខវេទនាប៉ះអីមិនបានប៉ះអីមិនបានហើយចិត្តយើងដូចជាស្រួលើស្រួលនៅក្នុងគ្រួសារនឹងគេនៅក្នុងសង្គមនឹងគេប៉ុនរស់នៅដល់សត្វម្នាក់ឯងនេះប៉ុណ្្នឹងឯងដែលឲ្យសក់នោះដែលយើងចេះនិយាយថាអញមានវ័យប៉ុណ្្នឹងឯងឲ្យសក់អង្គុយសក់ចិត្តតែម៉េចប៉ុណ្្នឹងលើកំមានឡានកំមានមាសកំមានប្រាក់កំមានស្បៃកំមានប្រពន្ធកំមានកោកំមានចៅកំមានមានច្រើនទៅឆងទៅទុកទៅទុកទៅបបាក់ទៅបបាក់ទៅតឹងទ្រង់ទៅតឹងទ្រង់ទៅទៅយកសក់ឃើញសក់ហើយពេលនេះចេះហើយពេលនោះហើយពេលនោះចេះនោះបើមិនគួរសារឯគួរសារគេបើមិនគេក៏សង្គមសង្កេតសង្គមសង្កត់សង្កិនតោះតារទៅទីយកសក់ឃើញនឹងទុកនៅតាផងបានអ្នកកែមើលទៅឃើញស្មានសក់ប៉ុន្តែខ្លួនគាត់ក៏មកមានសក់អីវិតតែថាម៉េចដែរថាម៉េចបរិយាកាសក្នុងខ្លួនហ្នឹងវាមិនទទួលវាតែស្វាជាប់ជាមួយនឹងសម្ពាធខាងក្រៅវាខុសគ្នាចង្វាក់បេះដូងយើងតាខុសចង្វាក់ខាងក្រៅព្រោះអារម្មណ៍ខាងក្រៅវាផ្សេងអាចចិត្តនឹងវារកងរងរាប់អារម្មណ៍តាមមានជាមានកិច្ចអីដល់តែយើងនេះយើងនៅក្នុងរឿងនឹងដែរសោះប៉ុន្តែចិត្តវាស្ងប់វាសុខវាស្រួលដោយសារការចម្រើនណាប៉ាំទេទៀតដូរចិត្តខាងក្នុងវាទទួលសោសុខដល់សោសុខទៅអ្វីអ្វីនៅខាងក្រៅអត់មានបញ្ហាទេសូមបែរតបាយតែមកស្ងប់ទៅក៏នៅតែឆ្ងាញ់ក៏នៅតែស្រួលនៅតែសុខសំដឹកល្មមអស់តែមកថាសុខអីមិនស្មើនឹងសុខចិត្តសក់អីមិនស្មើនឹងសក់កម្រិតមានកអត់ចិត្តឲ្យទៅសក់កែសក់ចិត្តមកទៅបសាយចិនសក់បតីយើងគិតថាសង្គមថ្ងៃនេះចាំយើងប្រកាសទៅទៀតចាំយើងគួរតែស្វែងរកនៅរូបមន្តដើម្បីអប់រំចិត្តដើម្បីសេចក្តីសុខស្រួលក្នុងគ្រួសារហើយបើមិនស្វែងរកចឹងឲ្យសេចក្តីសុខមានទេសង្គមមួយច្រើនណាស់អារម្មណ៍ច្រើនណាស់ក្បោកក្បាលច្រើនណាស់នេះនៅត្រង់ដែលចិត្តយើងសក់ស្ងៀមมันតើទួលនៅអារម្មណ៍ខាងក្រៅនឹងឯងដែលលោកហៅថាសមាធិអ្នកនឹងមានចិត្តនឹងណោណាគាត់នឹងមើលទៅនឹងស្គាល់អញជាក៏វាមិនឈឺនឹងដល់ហើយនឹង
ដល់គេក្បួលគេជាគេមិនជាគេមិនជាតអីទៀតដូចគ្មានដូចនិយាយទៅដូចលឺដល់ទៅអ្នកដែលខំនឹងទៅខំអ្នកស្មៀមនឹងមកដល់កាលពីដើមខំវាទៅខំខ្លែងដល់ហើយខំវាម្ដងទៀតខំវាបន្តមកដល់ពីដើមចិត្តគ្នាវានៅគ្រប់គ្រាបអារម្មណ៍ទៅចិត្តខំចេះស្ទួរនៅស្ងប់ជ័យកុំឈឺស្ដីឲ្យកុំឈឺថាឲ្យកុំឈឺនៅធ្វើហើយអ្នកនឹងណោះងើយងើយហើយហើយតែទេតែទៀតប៉ុន្តែការងារជាប្រកបពជាវថាវារៀនអីគឺវារៀននឹងមកបើធ្វើអីធ្វើនឹងមកប្រកបពជាគ្រប់ការងារទាំងអស់ប៉ុន្តែបើមានបញ្ហាគេវាក៏មិនឈឺថាមិនក៏វាបន្តពលតវាដឹងតែស្គៀមស្ងាត់ធ្វើហើយហើយរួមនៅក្នុងបន្ទប់កម្មៈវាយ៉ាងស្អីបាត់ទៅត្រូវយើងនិយាយនឹងយកឯងត្រូវយើងមិននិយាយបើនិយាយទៅគួរនិយាយមកជប់អត់មានលឺអីប្រមាណឬតែម៉ាត់ចប់ថាមកទៅមកពីបកគលនឹងកើតបញ្ញាដាក់ខ້ອຍច្រើនចម្រើនចិត្តច្រើនកើតបញ្ញាកើតបញ្ញាថាមិនថាអ្វីអ្វីក្នុងលោកសុទ្ធតែមិនចិនតបថាទេម្ដងទៅសើម្ដងមិនទៀងមនុស្សដដែលដដែលនឹងម្ដងតែប្រកចោះតែម្នាក់ឯងនឹងតែចឹងយូរយូរទៅគេឃើញអតចរិតនឹងគេស្គាល់ច្បាស់អាមនុស្សនឹងវត្តចឹងចរិតចឹងមិនចេះផ្លាស់ដូរម្ដងនឹកឃើញចេះម្ដងនឹកឃើញទៅគេហៃដាក់បដោយទៅគេថាគប់ឲ្យគាត់នៅម្ដងចោះវាតែប៉ុណ្្នឹងតាំងពីដើមមកទល់ថ្ងៃនេះហើយតែមកទៀតក៏តែប៉ុណ្្នឹងដែរគេទុកយើងដាក់ម្ដងទៅគេធ្វើហៃដាក់ទៅចឹងគេអត់ញាប់ញោអត់គេអត់សម្រាប់គេអត់ទៅវល់អីអានឹងសុខបើស្ត្រីវិញនៅជាមួយប្តីមិនប្រកាន់ប្តីសុខស្រួលណាហើយបើប្តីវិញនៅជាមួយប្រពន្ធក៏សុខស្រួលមិនប្រកាន់ប្រពន្ធហើយបើកូនម៉ែឲ្យបងប្អូនក្នុងសង្គមអត់ទេរវល់ទាំងអស់នៅជាសុខធម្មតាឡើយសំលឹករឿងគ្រួសារមួយដែលមានក្នុងកាពីនៅក្នុងគ្រួសារមួយនោះមានឪពុកមានម្ដាយមានកូនប្រសារមានកូនប្រសារមានអូនសេនិងអ្នកកំដរមួយអ្នកហើយលបរកស៊ីគាត់របស់គាត់គាត់គឺតែប្រែកម្ការទេមកគ្រួសារហ្នឹងអត់មានធ្វើអីធ្វើស្រែចម្ការខែប្រែធ្វើស្រែខែប្រាំងធ្វើប្រាំងគ្រប់ធម្មតាប៉ុន្តែអ្នក6អ្នកហ្នឹងសុទ្ធតែជាអ្នកទូមានចិត្តដូចដូចគ្នាគណៈចម្បានចាត់ដូនដូចគ្នាចម្បានកម្មថាដូចដូចគ្នារហូតដល់ពេលអាត្មាអញជឿតមកគ្នាជាមនុស្សស្លាប់ហើយពីតែស្លាប់ទាំងមានដល់ជឿតមកគ្នាអញ្ចឹងជឿតមកគ្នាកុំប្រមាថឡើយត្រូវទទួលមានចិត្តឲ្យរៀងព្រៀងខ្លួនតែតណាជាប្តីជាប្តីចឹងទៅណាជាប្រពន្ធជាប្រពន្ធទៅណាកូនប្រសាកូនមកកើតណាប្អូនស្រីណាក្នុងកណ្ដោគឺដូចដូចគ្នាចឹងទៅហើយធ្វើខ្សែធ្វើចម្ការចឹងទៅតែណាដាំទៅតែណាត្បាញទៅធ្វើការនេះធ្វើសកម្មជាដូចជាលក្រឹបយើងធម្មតាប៉ុន្តែគាត់ពិចារណាចិត្តគាត់គួរសាមដល់ថ្ងៃមួយកសិករអពុកហើយបង្កូនទៅជួស្រែអពុកជួស្រែរស់ទៅកូននោះប្រមូលយកស្មៅដឹកដល់ដឹកទៅចំកន្លែងគឺស្រែនោះចំរុនពោះវែកដល់ដឹកទៅពោះវាក្តៅវាចេញមកវាខំចាប់កូនកូនស្មៅដាក់ពកបកត្រលស្ងប់ឈឹមនៅហើយវាពីឪពុកដែលជួដៃអត់ដាក់ឃើញកូនដែលស្លាប់ចឹងទៅក៏លើកកូនវាទៅផ្អែកដើមឈើទៅគាត់ជួតតទៅទៀតទៅ
ក៏ធ្វើហើយក៏ដល់ស្លាប់បាត់ហើយអើវិសិនឯងក៏ស្លាប់គេក៏ស្លាប់អញក៏ស្លាប់វាក៏ស្លាប់ស្លាប់មិនស្លាប់បើស្លាប់ដូចដូចគ្នាអញក៏ស្លាប់គេស្លាប់ខ្លួនអញក៏ស្លាប់ខ្លួនគេក៏ស្លាប់អញក៏ស្លាប់គេក៏ស្លាប់ដូចដូចគ្នាលើកខ្លួនបិទខោទៅដាក់ដែកនៅធ្វើឈើទៅគប់ជួរដែកទៅទៀតណែយើងធ្វើមិនបានអញ្ចឹងឥឡូវមានគេធ្វើបានហើយអត់ដល់ទៅក៏ដាក់ទទួលទៅមានអ្នកដំណើរទៅទៅផ្ទះថាអើអ្នកឯងទៅផ្ទះហើយទៅអឺទៅប្រាប់ប្រពន្ធខ្ញុំផងណាប្រាប់កូនចៅប្រពន្ធខ្ញុំផងថ្ងៃហ្នឹងយកបាយមកចំណាយមកបានហើយខ្ញុំយកពីចំណាយឯងពីដើមមកយកពីចំណាយកូនបកើផងប្តីផងឥឡូវថ្ងៃហ្នឹងយកមកចំណាយបានហើយមានអោបអស់ទេហើយយកគ្រឿងយកហេងយកអស់មកបូជាកូនយើងផងផ្ដាំវាអញ្ចឹងហើយគាត់ធ្វើហីទៅទៀតទៅអើនិយាយរឿងអ្នកប្រាប់អ្នកឯណោះតើលើសូរគេប្រាប់ហ្នឹងក៏នាំញាតិបថយបាយទៅដើមមកបាយពីចំណាយគាត់ដកបាយចេញទៅមកចំណាយទៅមកហើយខ្លះកាន់ព្រេងខ្លះកាន់អស់សពសារពើទាំងអស់មកជួបជុំគ្នាហើយមើលគ្នាអញ្ចឹងនឹងចំណាយកណៃនឹងអតុកណៃនឹងហើយប្រពន្ធរបស់ប្តីកណៃនឹងហើយប្អូនស្រីម្នាក់កណៃនឹងហើយអ្នកបំរើម្នាក់កណៃនឹងអត់អត់មានណាមួយយប់អត់មានណាមួយកោតទុកអត់មានណាមួយដេកព្រួយចិត្តទៅណាគៀបយកចំសាកថាដើម្បីបូជាសពយើងវាមកស្រុកឲ្យចិត្តថាលើសូនចឹងណោមមកឲ្យជុំគ្នាមកមកជួយកំដរសពឲ្យមកឲ្យជុំតែជុំតែអ្នកខ្លះត្រូវបងយំតាមបរិបាកត្រូវធ្វើយំតាមខ្លួនអ្នកខ្លះត្រូវអីចៃយំតាមកៅតាមយាយចឹងទៅហើយតើយំទាំងអស់គ្នាមកពីអីថាមកពីគេស្រឡាញ់ឆ្លាញ់កូនកូនហ្នឹងអាបកដឹកល្អណាត្រឹមទៅណាំគួរណាំមកស្លាប់ទេអ្នកត្រឹកណាំនេះជុំដោះតាហ៊ូជុំវិញសពរីឯ6អញ្ចឹងអើមើលមុខគ្នាព្រឹសព្រឹសណែមើលមុខគ្នាលេងឡងនេះឡងគឺគេយំអ្នក5អញ្ចឹងគេមើលមុខគ្នាឯងមើលមុខគ្នានេះយំធ្វើហីគាត់ប៉ុណ្ណឹងស្បៃដល់ស្អិនណែស្បៃដល់ប្រស្នាប្អិនណោះប្អិនកំពុងនៅដំណាក់បោះសក់ស្បៃបលាំងឆាវបានថាយីរឿងអីចេះដៃខ្លួនឯងពេញម៉ាំបលាំងឯងចេញរកព្រឹកស្លែកមើលមកតបអូមហាជនកំពុងជួបជុំនេះឡើយកូនតាកតោម្នាក់ស្លាប់គ្រួសារនេះជាមិនយល់នៅដល់ពេលយប់ពលនេះពួកបានចិត្តបានខោឥឡូវគួរតែអញចោះទៅសិនដើម្បីទៅសាលបងខនមើលបាទនៅចោះផ្លែតមកផែកលាធ្វើតាមអ្នកទៀតបើអ្នកស្រុកគ្មានអាណាប់ដឹងប្អិនមិនប្អិនទេមើលមិនឃើញដល់ផែកលាមកពេញតាដូចមនុស្សនឹងតបតាមកតាមកដល់តបតមហាជនជាចិត្តយុវវត្តគាត់សួរគាត់សួរតើអឺតាតែឯងធ្វើមិនគាត់អូនហ្នឹងថាធ្វើឪពុកឯចោះគេយំលន់ឯចោះតែឯងមិនយកខ្ញុំដូចជាស្គាល់ណាអ្នកមិនមែនជាឪពុកសោះគឺយុគចាប់ដងតាឯងនេះក៏មិនយុគតាបើអត់ទៅឪពុកបកើតមិនឆ្លាញ់កូននេះបើអត់យុគថាទេរឿងកូននោះឆ្លាញ់មិនឆ្លាញ់រឿងធម្មតាតើជឿធ្វើអីកូននឹងមកធ្វើប្រាំជាមួយខ្ញុំដល់ពេលវាស្លាប់ក៏អោយប្រាប់ខ្ញុំម្ល៉េះវាស្លាប់បាត់ទៅឲ្យខ្ញុំនឹងយំធ្វើម៉េចដូចវាមកបកើតមកតាមរបស់វាដល់វាស្លាប់ស្លាប់ទៅរបស់វាតែស្លាប់ធ្វើអញ្ចឹងវានៅម៉ែដល់ពេលវាទុំទុំជួបរបស់វា
ហើយកូនខ្ញុំក៏ស្លាប់ថ្ងៃក្រោយខ្ញុំក៏ស្លាប់គេក៏ស្លាប់ស្លាប់ដូចគ្នាអត់ខ្ញុំទៅហៅដឹកយំឃើញដឹកយំថាម៉េចគួរតែហើយសួរម្ដាយមិននិយាយនិយាយធ្វើម៉េចកូនទៅធ្វើម្ដាយបកើអីមិនគួរនិយាយមិនយំបើគេយំទុកគ្នាថាទេកូនខ្ញុំនេះអត់ខ្ញុំយំយ៉ាងម៉េចខ្ញុំហៅយំទៅមិនឃើញនឹកទៅមិនឃើញសោះយំនោះកូននឹងទៅកើតនឹងពោះខ្ញុំការវាមកកើតទៅអត់ប្រាប់ខ្ញុំថាម៉ែខ្ញុំទៅពោះហើយដល់ត្រឡប់ទៅវិញក៏គាត់ប្រាប់ថាវាទៅវិញហើយអត់វាមកកម្មរបស់វាតើទៅទៅរបស់វាយ៉ាងចិត្តគេចាំមកមកវាចាំទៅទៅពួកខ្ញុំដូចផ្ទះតែចាំដឹកឃើញថារបស់ទាំងអស់ទៅតែនេះចាំទុកខំនឹងអនត្តាស្លាប់មុនដល់ឲ្យស្លាប់ដូចដូចគ្នានឹងយំថាម៉េចមួយថាទួលនាងត្រូវម៉េចនឹងត្រូវប្រគុណបរោះនឹងហើយប្រគុណឲ្យចាំញឹមនេះគឺមិនយំប្តីទេប្តីជាទីស្រឡាញ់របស់ខ្ញុំហើយនៅតាមទុំខ្ញុំរាល់ថ្ងៃបណ្ដាពេលគេសាក់ហើយប្រាប់អាម៉ាក់គេទៅបាត់ទៅខ្ញុំនឹងយំស្អីនឹងយំមិនបាច់ផងយំទៅក៏វាមរោះវិញដែរចាំឲ្យចាំញឹមត្រូវម៉េចត្រូវប្អូនណាមិនក៏មិនយំបងថាទេនឹងយំថាមិនខោបងចាំនឹងគាត់តាមមកគាត់ស្លាប់ទៅក៏ស្លាប់ស្លាប់ទៅគាត់អត់ទាំងខ្ញុំទីយំទៅយំទៅវណ្ណំតើរត់ឈឺចាប់ប្របាក់ទៅរស់វិញទេព្រោះមនុស្សក៏ស្លាប់បាត់ហើយយើងក៏វាមិនរស់ដែរអញ្ចឹងស្លាប់ស្លាប់ទៅចោះព្រោះខ្ញុំស្លាប់ដែរមួយទៅទៀតទៅអញ្ចឹងយើងថាមិនត្រូវអ្នកបម្រើតាមបានចំទឹករត់ថ្ងៃឆ្លៅដូចដូចគ្នាជន់ទាំង5យ៉ាងឆ្លៅដូចដូចគ្នាមហាជនអស់ដល់យើងធ្វើស្ដាប់ឡោះអាឲ្យឯងនេះនាំទៅយំកូនគាត់ឲ្យគាត់និយាយទៅឆ្កៃម្នាក់ម្នាក់ទៅឆ្កៃឆ្កៃយើងយើងខ្លួនទៅបើចឹងយើងយំទៅណាគិតឈប់យំរងហ្នឹងពេលណាឯងកកទេវរិះលោកបានសរសើរព្រោះតាមនេះណារហូតដល់ញ៉ាំនៅមាននឹងប្រាក់ឲ្យការឡើងដល់ក្រុមកសិករណាឯងក្រុមកសិករក៏បានមានបានប្រាក់ឲ្យការឡើងទៅកកទេវរិះចេះតែធ្វើតាមគុំរកទីចិនជីវិតពាណិជ្ជកម្មចិនជីវិតធ្វើបន្តទៀតរហូតដល់អាយុសង្ខារតរៀងផ្សេងនេះទេអ្នកបញ្ញុំកើតវាថាប្រាក់ឥឡូវយើងមិននិយាយដល់រឿងប៉ុណ្ណឹងហើយយើងគិតរឿងជាតិជាក្នុងសង្គមយ៉ាងឥឡូវអ្នកយំហើយអ្នកអត់យំណាចំណេញជាងឥឡូវអ្នកដែលស្លាប់ស្លាប់បាត់ទៅហើយអ្នកពីរអ្នកមួយយប់ក៏អត់យំមួយនឹងដេកកើតទុកទៅហូរយំអើយបាយបាយទឹកទឹកទៅណាក៏ទៅអោទីផ្អប់ទេតែកើតទុកយូរយូរកើតរោគបបាក់ហ៎មួយហើយមួយទៀតគេអត់យំគេដឹងតែស្លាប់ផងណាក៏រស់ទីបានលើបានកាក់អញ្ចឹងអ្នកមិនយំកើតមានកើតប្រាក់បានលើបានកាក់ព្រោះតែយំអ្នកដែលអង្គុយយំយូរស្ដែងចូលពេទ្យទៀតអស់លើអស់កាក់អស់តែអ្នកចិត្តអានកើតទៅកាក់ខ្លួនឯងយំដៃក៏ស្លាប់ខ្លួនឯងវាធ្វើថែទៅទៀតអស់លើវេទនាទៅអ្នកផ្ទះទៀតអញ្ចឹងអ្នកយំនឹងមានបានលើបានកាយទៅអត់តែតាអីបានចិត្តកវិកលមួយក្រុមនេះមានបរិយាកាសផ្លែកអំពីចិនដតៃដល់អំពីនេះទូមានចិត្តអញ្ចឹងបានថាប្រសិនជាចិត្តយើងបានស្អប់សិល5សិល8សិល10នៅកថាបទ227ក៏តាំងនៅក្នុងចិត្តបរិសុទ្ធទៅប្រក្តីធម្មតាសិលនឹងឯងដែលប្រគល់លពលថាទៅលើនៅសុខចង្យន្តទៅទៅលើនៅពុគ្គសមភាពទៅលើនៅពុត្រង្យន្តទៅបាស្មាទៅឡង់វិសោតៈយេលោកថាសត្វទាំងឡាយបានកើតឋានសួគ៌ក៏ព្រោះតែសិល
ចាប់ចំណាយដល់ព្រៃមានបានទៅចិត្តទៅចឹងការលុយកើតកាក់ការមានការប្រាក់កាក់ក្នុងកំណត់ទៅសមត្ថក៏ដោយសារសិលចាប់ចំណាយបានទៅបានទៅកម្មទានលុបទុកគោលប្រណិទានក៏ដោយសារសិលតើគឺនៅណានៅចិត្តចិត្តទៅស្ងប់អញ្ចឹងដូចអ្នករៀនចាំបើចិត្តស្ងប់ចិត្តមានសមាធិរៀនអីក៏ចេះដែរប្រឡងទៅជាប់បញ្ញាក៏ខ្លាព្រោះចិត្តស្ងប់ទៅចិត្តទៅស្ងប់ស្ងៀមស្លាស្លានឹងនាំឲ្យមានបញ្ញាខ្លាំងចិត្តអីចេះឃើញរៀនអីឆាប់ចាំងយល់ឆាប់យល់ឆាប់ចេះឆាប់ដឹងឆាប់ស្គាល់ហើយផលបន្តិចការិទ្ធិទៅឯកាថាដែលបាច់ចិត្តមានសមាធិចាំជាឧបាយមួយដែលខ្ញុំកំណត់មកសំទូនប្រគិនអំពីបញ្ហាអប់រំចិត្តគឺយើងត្រូវតែជាតិប្រឹងកំណត់ណាបានពេកដើម្បីឲ្យបានច្រើនបាច់ហើយការចម្រើនតាមខាងមិនប្រកាន់ថាតែទេអត់ទៅធ្វើទៅនៅសាលាចេះទៅនៅផ្ទះក៏នៅទៅនៅសាលាក៏នៅទៅនៅប្រាំនៅទៀលនៃចកាននៃតាមទឹកក្នុងព្រៃក្នុងស្រុកនៅក្នុងប្រទេសក្រៅប្រទេសរកស៊ីចិនវត្តដែលប្រភេទណាដែលតាមយានណាដែលទៅតាមណាតែយានជាតិទេលៀតមួយថ្ងៃមួយយប់ទៅយើងចម្រើនចិត្តយើងតាមទៅតាមងារចឹងទៅឬក៏យើងចម្រើនចិត្តយើងតាមពេលវេលាដែលយើងអាចធ្វើទៅបានទៅឬក៏យើងដកគ្នាដើម្បីអប់រំចិត្តយើងក្នុងមួយថ្ងៃអាស័យអាទិត្យទៅណាខ្លះធ្វើតាមងារទៅថាវាលវលពេកចឹងទៅអរុមចិត្តនឹងខ្ញុំមិនទៅបានមកវាចិត្តទៅឃើញចិត្តទៅឮម្ល៉េះវាយកណៃផ្សែងណាត់ទៅដកគ្នាយកមកគោរពបណ្ឌិតផងក្នុងតាមមជ្ឈមណ្ឌលតាមពុទ្ធមណ្ឌលដើម្បីជាពេលលកាយយកណៃផ្សែងណាត់ទៅនឹងអង្គុយកម្មឋានទៅចាក់ទុំដើម្បីបានចម្រើនចិត្តឲ្យច្រើនឡើងជុំការតម្លៃពិភពទៅវាបន្តអង្គុយ3ថ្ងៃបន្តចូលឆ្នាំ3ថ្ងៃឬក៏មានបន់អីបន់ជាតិបន់រត់អីសពសារធ្វើសម្រាប់ពី3ខែគេទំនេរទៅទៅឆ្លៀតបងអុយមកទូមានចិត្តបន់បាត់កម្មខានចឹងទៅបានពី3ថ្ងៃគេត្រឡប់ទៅវិញគេដូរបរិយាកាសដូររត់ដូរចិត្តព្រៀបត្រឡប់វិញគេមានបញ្ញាច្រើនចឹងចាប់ពីវាសនកាលអីបាផងចឹងទៅ3ខែត្រឡប់ខែ2ខែចឹងទៅគេក៏ឆ្លៀតបងអុយអប់រំចិត្តទៅព្រោះយើងធ្វើកម្មខានយើងមិនថាមកដល់ទៅអោសក់យកសពទៅសោះទេទៅតាមវិស័យបាទវិស័យណាចាក់ទុំអញ្ចឹងទៅទៅយើងវាសអពាក់សអញ្ចឹងទៅបាទសិនជាបីកណ្ដាលឬក៏បងប្អូនយុវជនយុវតីពួកបញ្ញវន្តក៏ស្រីក្មេងចាស់អីទៅតាមដំណើរយកកូនសោះទៅមានតែរបៀបកូនសោះអញ្ចឹងទៅហើយអប់រំចិត្តអញ្ចឹងទៅវាសំខាន់ដល់ការអប់រំចិត្តណែនេះសំខាន់ដល់អប់រំចិត្តហ្នឹងមកដែលយើងអាចធ្វើទៅបានធ្វើទៅងាយស្រួលនោះនៅត្រង់ចំណុចណាដែលអាចធ្វើទៅបានI'm not.
វិចារអំរៀនតែបៃតងនៅក្នុងខាងដែលតើអំពីតែក្តីស្មំឋានពីតនោព្រមរំលងវិចារកាន់នឹងវិចារអំចោលតាមទុតិយាជាងដែលតើក្នុងចំបានជាទីខោខំមានចាទៀងជាចិត្តគួរឯងមានវិចារកាន់នឹងវិចារមានតែបៃតងនៅក្នុងខាងដែលតើអំពីសមាធិពីតនោព្រះប្រាជ្ញាបៃតងខំជាអ្នករកដោយអុពេថាផងមានស្មារតីផងដឹងខ្លួនតែចង់ដោយនាមមកបាយផងព្រះអរិយាចារ្យណៃតែក៏ស្មារតីគ្រប់ក៏តែបានតាទេយាឈៀនថាជាអ្នកប្រកបដោយអុពេថាមានស្មារតីមានអតិយាគ្រឿងនៅជាចំពោះឆែកលួតាទេយាជាអ្នកឯងក៏ចូលកំតាទេយាជាអ្នកពីកនោព្រោះអ្នកបងនៅសេចក្តីសុខផងអ្នកបងនៅសេចក្តីទុក្ខផងមានតោមនោនិងទុក្ខមនោអង្គទៅក្នុងតាមុនផងក៏ចូលកំចាត់ផងផៃឈៀនជាធម្មជាតិមានអារម្មណ៍មិនមែនជាសុខមិនមែនជាទុក្ខគឺជាអូបេខាមានតាពេញបាបយិសតឡើយអូបេខាមាមាពីកោចាឡើយមានមានបួនប្រការនេះហើយមនិលភិក្ខុទាំងឡាយដោយសម្លេងគង់ជាមានទំនៀមទៅខាងតាមមានជំរាបទៅខាងតាមចាំទៅខាងតាមយ៉ាងណាមិញមនិលភិក្ខុទាំងឡាយកាលភិក្ខុចម្រើននៅជាន់ទាំងបួនធ្វើឲ្យចាំនៅជាន់ទាំងបួនរមែងអំទៅរកព្រះនាមទៀងក៏ទៀងទៅរកព្រះនាមទៀងជំនឿទៅរកព្រះនាមទៀងក៏យ៉ាងនោះឯងមកមានពីខោចាឡើយកាលពីខោចម្រើននៅជាន់ទាំងបួនធ្វើឲ្យចាននៅជាន់ទាំងបួនរមែងបងអំទៅរកព្រះនាមទៀងក៏ទៀងទៅព្រះនាមទៀងជំរាបទៅរកព្រះនាមទៀងដើរដូចលេងមានពីខោចាឡើយពីខោខោតាឆានេះខ្ញុំខ្ញុំចាតាមចាឡើយខ្ញុំខ្ញុំចាអពតលាខោចាឡើយក៏ចូលកាន់តាខំមកទៀងក៏ដោយ
យទីតាបាននឹងនិយាយរាំមានតែបៃតេនឹងសំខាន់តែតាតអំពីតែនៃធម្មធម្មពីកលោព្រោះរំលងវិតាបាននឹងនិយាយរាំក៏ចូលកាន់ទុតិយាទីតែតាតក្នុងសំខាន់ជាទីកលខំមានសាភៀនជាចិនគួរឯងមានវិតាបាននឹងនិយាយរាំមានតែបៃតេនឹងសំខាន់តែតាតអំពីសមាធិទីកលណោព្រោះប្រាជ្ញាបៃតេផងជាអ្នកប្រកបដោយឧបេក្ខាផងមានស្មារតីផងដឹងព្រមតែតាំងដោយនាមមកហើយផងព្រះអរិយាទាំងឡាយតែងតែបាននៅបុគ្គលដែលបានតតិយាឈានថាជាអ្នកប្រកបដោយឧបេក្ខាមានស្មារតីមានផលជាគ្រឿងដែលជាចង់ដូចជាព្រោះតតិយាឈានហើយណាក៏ចូលសន្តតិយាឈានមកពីកណោព្រោះលះបង់នៅសេចក្តីសុខផងលះបង់នៅសេចក្តី